สมาสัมพุทธลูกปนเรียนอย่าไอ้ไม่เอาเต้เรากูสกอไอ้ก่อนพระก่อนใส่ปนแล้วบัดไอ้ลูกบัดวับประเทอประไปนีหรือว่าพุทธศาสนาเนี่ยอ้อละลีอันนั้นเชียบวับประเทอหรือว่าพุทธศาสนาเชียบประไปนีหรือว่าขมายเตียนต้นตาสักไงนี้โกนนั่งกิดาเตะตองเรากูสกอแต่กลุ่นเกนังไออันนั้นครบนักมวยสำหรับประไปนีตำเนียมตำรับว่าประเทศนกนองประพุทธศาสนาแล้วสำแดงไอ้ฉบับถ้ายังไม่บ้านเชียเปรียสมาสัมพุทธโลกมันอ้อยกนเปราะกนไซดาเรากูสกอคลุนไอเชียตูเนตีหรือว่าเมตดาเมดาเพราะพระองค์เรียกท่ายุเวไว้มือมันกรบจงแต่มือแต่มวยจงมวยจงตรังท่าอ้อยตะกะเล็กเต้าเคยรูปเรียงสันทานตรังเตรียเปื่อสบอลอ้อเป็นเจ้าก็สำรันเจ็ดนังปัสไรเตะตองเนี่ยมือแต่ไม่จงรีไอเมียดาไปดาลูกมือกรบจงลูกมือกรบจงมือตังปีรูปเรียงจะไม่ได้ยากาเชียเวียงไปบ้านเนี่ยรีสำลังมือด้านตะโกนปุยปองวังซาในการทำมือกรบจงบ้านหลวงก็จึงเอาปรับโกนปรากฏไรเนี่ยท่านเนาะไม่ปกเคยโกนกันนะเคยโดยซ้ำรำปุยปองกันจึงเอาปรับโกนดึกรันแต่จึงเอาปรับเตมันจะจับจ้องบัดในโยมกาแต่อันนั้นบัดอลิงอแต่ในโยมถึงไม่สดาลังวิญอันนั้นวัปเทอประพุทธศาสนาได้ยังเกี่ยวพุทธบริษัทได้อาตมาจะไม่เรียกไอ้พุทธลงมันอ้อยเสร็จแล้วก็มองก็ละได้เรากูก็ได้ซ้ำเมื่อเว้มันกรุบจรงเมื่อทำไมจรงนั่นบอกอังเชียบจะบานจังบางท่านนั่งตัวเนี่ยตีหรือว่าเมียดาไม่ได้แต่ได้เราเราอ่อนเล่นตัววับปะทั่วหรือว่าบาเจมบะตีมอเมนไอ้เมียเสร็จอะไรเจอเรื่องไอ้ไม้เอาเมียไอ้ตามตะโกนอะไรอย่างเงี้ยเราอันนั้นกูโยมเงียต่างกูสดายังไม่บานบัพเธอพระพุทธศาสนาหนึ่งประเพณีหรือบ่โดนตาได้เกิดปฏิบัติตัวตามพุทธศาสนาไอเมียนลางหมอบิงสลับสังคมเยอะอริบาสนาเจโยมมันเมียนมาเชี่ยวบ้ายอาตมาปราบเจ้าเนี่ยไม่เนี่ยเอานะโกนปราบเนี่ยจินตรงล่างยังเมียนเสร็จเพราะพระพุทธทำไมเอาเชื่อครูตีมวยหรือบ่โกนปังเรียนโกนปราบก่อนเมียนเรื่องเอาไว้แต่เต้าเล็กกับบังเจียก้าอินมาเวียมเมนเจียเรื่องทำไมได้อันนั้นเรื่องจักตั้งปียูนะมาเต้าเป็นเรียนเนี่ยต่อบอกทำไมเอาจะครูตีมวยบอกปังเรียนสอบใส่ไก่ท่าอัดเมียนไอเละเตน้องเละกระนาเชียมโนใส่มโนปรบโกนฉันต้องหาเย็นอันตะโกนเมียนไว้ไอ้โจดากันลักก็มั่มหายก็ใบใหญ่น้ำโกนตะตะโกนวิ่งบ้านมโนไปหาโกนนึงก็หาปิงก็มั่มไปงั้นหรอจะต้องเวลาแต่ปิงก็มั่มเป็นไรเวียแต่แต่เมียนกาปัสไรเตะโตมเนี่ยเราเวียงก็มั่มนั่นก็หรอใหญ่จะสงัดเราเวียงไม่เอาโกนเวียนมันเล่นเมียนเนี่ยหน้ากำลังหน้าเมาเตะตองซ้ำเตะตองสลันได้นะก่อนนะนั่งบอกเป็นเดี๋ยวทำไมเมนเรื่องทำไมเนี่ยนั่งเรื่องจักเมนเรื่องเราตึมการเมียนโกนยังตามปีหน้ามาโดยอย่างนี้ถ้าบ้านนากินมาปัสไรเตะตองโกนกูนี่ใหญ่ท้าสำหรับย้อมมันเตะเตะปันดักย้อมมันอายตัวบ้านเตะเราขยมเมียนเนี่ยนามุ้ยเชียนาเชียบ้านเลยขยมนั่นคือโลเอาปุ่งเนี่ยมาได้เฉียดท่อมเนี่ยครบกรองได้ขยมนั่นสมัยปัสไรเตะตองตัวตามประเพณีตำเนียมตำราบาโลปุ่งเนี่ยมาได้ยอดปรองขยมก็มันเจ๊ๆอย่างนั้นยังตระปรับโกนทันจังแต่ก็ไอเต็มตัวเกศก็เต็มสวากุมเกศปรับเป็นยอดแหบพอเลยซับแบบสัญญาเนี่ยธรรมาช่วยเจมาเตะได้โยมเจไม่เจเอาหนังอันนั้นบานสดาลังเป็นบานสดาวัปเธอนะปรานั้นตู้เนตีเราบอกไม่เอาเต้เนี่ยเรากูสกอไอ้ก่อนเปรียสมาสัมพุทธโลกเป็นเรียนจ้ะไม่ไปยังเนี่ยการพุทธศาสนาบ่มันเพิ่งยังแม่นเช่นเนี่ยการพุทธศาสนานะ
គ្រាន់តែយកស្លាកពុទ្ធសាសនាមកបិទពីក្រៅបើអ្វីទាំងអស់អត់បានធ្វើតាមព្រះពុទ្ធទេនេះអាត្មាសូមជម្រាបចឹងមិនបើតាមច្បាប់បុរាណទៀតលោកបដៅមនុស្សប្រុសហ្នឹងមានច្បាប់ភាសាថាទេពីមើលក្រិតក្សត្រាមើលរិទ្ធទេហ៊ានមើលចេស្តាជាងមើលអំពើអំពីហត្ថាទោះយកភរិយាមើលនេលំនៅអានឹងបណ្ឌិតបុរាណណាក្សត្រាយានីស្ដេចស្រីមើលក្រិតស្ដេចប្រុសឲ្យមើលរិទ្ធលោកមានរិទ្ធទេអំណាចទេទេហ៊ានមើលចេស្តារៀបក្បួនទេហ៊ាននឹងស្រស់ល្អទេស្រួលល្អមានយុទ្ធវិធីទេហើយជាងចង់ដឹងថាជាងវាល្អធ្វើក្បាច់ក្បោធ្វើអីល្អកុំទៅសួរវាតែសួរជាងណាក៏អួតដែរតែចង់ដឹងថាជាងនេះវាធ្វើអីណាលោបទៅមើលអាការងារដែលថាជាងមើលអំពើអំពីហត្ថាណាទៅមើលការងារដែលធ្វើបានដឹងល្អលោកប្រាប់តែចឹងទោះយកភរិយាមើលនេលំនៅយើងចូលចង់ភរិយាធ្វើម៉េចបានដល់ទៅផ្ទះគេទៅសស៊ីបានដល់តែឃើញទៅអត់ទៅផ្ទះចូលឃើញរបៀបរៀបរយសម្ដាប់ធ្នាប់ក្នុងផ្ទះឃើញម៉ែឃើញឪឃើញបងប្អូនគេពោលពាក្យវាសាវោហាស័ព្ទទៅកាន់ហ្នឹងឃើញទាំងអស់អាហ្នឹងបុរាណថាក្រៅដៅក្នុងស្គាល់ទាំងអស់នេះបុរាណលោកប្រាប់អញ្ចឹងនេះប្រាប់កន្លោះទេបើតាហួសទៅហើយមិនធ្វើម៉េចទេប្រាប់កន្លោះតាមអានេះហើយតាគ្មានវិធីទេហួសហើយនឹងឯងនេះប្រាប់យ៉ាងនេះបុរាណបើប៉ុណ្ណឹងយ៉ាងថាប៉ុណ្ណឹងក្រិនសេចក្តីអត្តន័យថាកុំបណ្ដោយឲ្យកូនដើររកខ្លួនឯងណែនាំវាតាំងពីវាតូចដល់បញ្យល់ទៅយើងម៉ែឪគ្រូបានសង្គ្រោះទី5ចែកទ្រព្យមរតកឲ្យចុងក្រោយប្រផាត់ទ្រព្យសម្បត្តិដែលគួរចែកយើងចែកទៅក្នុងវិលាដែលគេមានគូសកលហើយធ្វើ5យ៉ាងនឹងព្រះសម្មាសម្ពុទ្ធពន្រៀនម៉ែឪនឹងថាបើមេត្តាបិតាណាបានប្រព្រឹត្តដោយសង្ឃៈធ្វើ5យ៉ាងនេះពិតជាមេត្តាបិតាដែលមានព្រោះតម្លៃប្រសើរបំផុតសម្រាប់កូនចៅនឹងអានេះជាសង្ឃៈធ្វើដែលញោមញាតជួយណាទំនុកបំរុងក្នុងជីវិតកូនហ្នឹងឥឡូវនិយាយពីកូនវិញត្រូវសង្គ្រោះដល់មេត្តាបិតាវិញដោយលក្ខណៈខ្លះ5យ៉ាងហ្នឹងទី1កបីចិញ្ចឹមមេត្តាបិតាថែរក្សាលោកព្រោះលោកមានវ័យចាស់ជរាក្រំគ្រាហើយធ្វើអីវាអត់កើតទេមានចំណេះមានជំនាញធ្វើអីក៏គ្មានពិធីធ្វើអីទៀតទេដាច់ពលកម្មអត់ធ្វើកើតទេត្រង់ហ្នឹងបានព្រះសម្មាសម្ពុទ្ធលោកប្រាប់ម៉ែឪនៅមួយកន្លែងថាកូនជាឈើច្រត់របស់ម៉ែឪប្រាប់ម៉ែឪថាកូនជាឈើច្រត់របស់អ្នកឯងបើអញ្ចឹងអ្នកឯងក៏បីថែរក្សាឈើច្រត់អ្នកឯងនេះឲ្យល្អហើយឈើច្រត់ត្រឹមមានតែមួយមានឈើច្រត់មកតំប5ទៅបាទណាមេស៊ីពុកខូចវិញចោលនៅ1 2ស្ទប់ខ្លួនព្រះពុទ្ធប្រាប់ណាច្បាស់លើវិញញោមមានដែលដឹងថាព្រះពុទ្ធប្រាប់ថាកូនជាឈើច្រត់របស់យើងអត់ដឹងទេណាថ្ងៃណាថាសំដែងនៃពុទ្ធដីការបស់ព្រះពុទ្ធប្រាប់ថាយើងទុកខ្លួនឲ្យយើងចាស់ទៅធ្វើអីកើតទៅត្រឹមទៅតែឈើច្រត់អ្វីក៏ត្រូវតែពឹងកូនទាំងអស់អញ្ចឹងបើយើងមានឈើច្រត់តែ2តែឈើច្រត់នោះឲ្យវាត្រូវពុកបាក់មួយទៅខ្មោចស៊ីអត់ទៅក៏ប្រើវាមិនកើតនៅអាមួយទៀតអាណាលួចយកទៅបាត់ទៅបានអីហ៎អាយកទៅបាត់ទុកដូចជាស្លាប់អាខ្មោចស៊ីហ្នឹងទុកដូចទៅកូននោះវាទំនើងស្ទាវទៅបដៅមិនបានឃើញទេមានតែពីអាមួយស្លាប់បាត់អាមួយបដៅមិនបានទៀតទៅបានអីទីពឹងបើមាន3ទៅសល់1តែបានទេហើយអានេះប្រយ័ត្នបើចាស់ហូហានេះប្រាប់ក្មេងបើគ្មានពិធីទេអានឹងចាតែរឿងប៉ុណ្ណេះនិយាយឲ្យបែកណែលាយប្រយោគនេះទៅចោលសង្ហៃមានអាណាគេស្រឡាញ់ចង់បានកូនច្រើនទេមនុស្សសង្ហៃណាវាពិបាកអញ្ចឹងណា
អាត្មាថាអ្នកឯងថាបើអ្នកឯងវាមនុស្សអត់បញ្ញាវាមិនស្គាល់អតីតបច្ចុប្បន្នអនាគតទៅយ៉ាងណាណ៎អនាគតពេលខាងមុខណានិយាយថាពិបាកតែចិញ្ចឹមកូនពិបាកណាចង់បានតែមួយពីរមួយពីរដែលអាត្មាថាមានងាប់មួយមានតំណើងមួយខ្មោចស៊ីមួយមួយយកទៅបានអីមកអីទៅខ្លួនអាត្មាថាដល់យើងចាស់ទៅពិបាកណាសួរយាយតាអាយុ70ផ្លាយ80សួរទាំងកលកើតចិញ្ចឹមកូនក៏ចាស់ណាពិបាកចឹងឲ្យក៏យកពីរនោះមកត្រង់កន្លែងសួរទៅក៏ថាចាស់ពិបាកចឹងចិញ្ចឹមកូនដល់ចិញ្ចឹមកូនយើងនៅមានកម្លាំងរែកពុនលីសែងឲ្យបានដល់ចាស់ធ្វើអីវាមិនកើតអត់ទៅដឹងអញ្ចឹងបានតស៊ូចិញ្ចឹមកូននៅក៏ល្អអញ្ចឹងក្រិននឹងទីពឹងរបស់ខ្លួនស្អាតបានទេញោមណាហើយបើហូហើយមានកណាមិនទៀតតែក៏ប្រាប់កូនអាយទៅប្រាប់កូនប្រាប់ចៅចាយើងហូហើយបញ្រៀនកូនរៀនចៅតែកូនឯងសក់ចិនចិញ្ចឹមកូនទៅវាមិនសូវពិបាកមានកម្លាំងឈឺច្រត់ទប់ទល់ឲ្យយើងចាស់បញ្ញត្តិឲ្យចាស់នឹងចឹងបានកូននោះវាជួយយើងនោះនេះពពុទ្ធថាឲ្យកូនចិញ្ចឹមបីបាច់ថែរក្សាមេដាបេដាដែលលោកចាស់ក្រឹមគ្រាហើយសារតាំងពីបាយទឹកនំចំណីវិលាលោកមានជំងឺរោគាក៏ជួយយកលោកទៅព្យាបាលហ្នឹងពពុទ្ធលោកបញ្រៀនកូនអញ្ចឹងបើពពុទ្ធលោកបញ្រៀនយ៉ាងពិបាកញោមទៅទាអីពីកូនហ្នឹងបើកូនវារៀនពុទ្ធសាសនាអវាទបើពពុទ្ធចេះហើយវាប្រព្រឹត្តទៅតាមហ្នឹងហើយវាស្រួលចឹងណាទី1ទី2បើមានដាបេដាលោកចង់បានអីចង់ធ្វើឲ្យដឹងហើយក៏បីយើងជាកូនប្រាប់បងប្អូនដូចជួយតែលោកពុទ្ធនិងម្ដាយក៏ចង់បានរបស់នេះធ្វើនេះនាំបងប្អូនទៅធ្វើអ្វីដែលលោកចង់បាននឹងឲ្យសម្រេចតាមចិត្តរបស់លោកឧទាហរណ៍ថាថ្ងៃសិលក៏ត្រូវការទៅស្មាទានសិលចង់ទៅវត្តយើងជូនក៏ទៅអានេះជារបស់ដែលគាត់ចង់ជួយបំពេញចំណងរបស់គាត់ឲ្យបានសម្រេចព្រោះគាត់ធ្វើអីលែងកើតដែរអានឹងសង្គ្រោះទី2សង្គ្រោះទី3ក៏បីថែរក្សាពូជពងវងត្រកូលរបស់លោកកុំឲ្យធ្លាក់ចុះពូជពងវងត្រកូលរបស់លោកព្រោះជាមនុស្សដែលមានសិលធម៌មានសាសនាមានសង្ឃៈធម៌ព្រោះជួយដល់ជីវិតជំវិញខ្លួនលះបង់ទ្រព្យសម្បត្តិដែលមានទៅកសាងជាប្រយោជន៍ទូទៅដូចជាផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យស្ពានជាដើមនេះជាអំពើល្អរបស់ពូជពងវងត្រកូលគាត់យើងជាកូនក៏បីថែរក្សាប្រពៃណីល្អរបស់គាត់កុំឲ្យធ្លាក់ចោលនឹងតែថែរក្សាឬបើយើងមានលទ្ធភាពធ្វើឲ្យបានខ្ពង់ខ្ពស់ជាងលោកទៅក៏រត់តែប្រសើរនេះថាថែរក្សាពូជពងវងត្រកូលហ្នឹងឲ្យធ្លាក់ចោលថោកទៀតដោយសារយើងជាកូនទេបើមេដាបេដាជាមនុស្សសប្បុរសជាអ្នកមានចិត្តល្អមេត្តាករុណាមានការបរិច្ចាគធ្វើទានអាណិតដល់ជីវិតសត្វសាក់ថាមនុស្សមានសាសនាដល់យើងអត់មានសាសនាទេប្រព្រឹត្តតែអំពើពាលាសបែបហ្នឹងអន្តរាយហើយពូជពងវងត្រកូលខូចធ្លាក់ចុះវិញនេះដោយសារយើងតាមពុទ្ធសាសនាមិនរួចខ្លួនដែលយើងអ្នកបំផ្លាញពូជពងវងត្រកូលឲ្យថោកទាបដោយសារយើងហ្នឹងពុទ្ធសាសនាអានឹងទី3ត្រូវថែរក្សាពូជពងវងត្រកូលកុំឲ្យធ្លាក់ចោលបើកូនសងៃហ្នឹងបើយើងថ្លឹងទៅកូនមានសមត្ថភាពមានចំណេះវិជ្ជាដឹងខ្ពស់ជាងម៉ែឪព្រោះម៉ែឪក៏ជួយឲ្យទៅរៀនទៅសូត្រក៏បានទទួលកម្រិតវិជ្ជាដល់បរិញ្ញាបត្រអនុបណ្ឌិតដែលមានខ្ពស់ជាងម៉ែឪហើយខ្ពស់ជាងម៉ែឪហើយគួរយកចំណេះជាដឹងមកធ្វើម៉េចពូជវងត្រកូលឲ្យកាន់តែថ្កុំថ្កើងដោយសារយើងទៀតនឹងទី3ទី4ត្រូវចងចាំនៅពាក្យអវាទទូលមានព្រានបដៅរបស់លោកធ្លាប់អប់រំយើងបង្ប្រាប់ផ្លូវល្អផ្លូវអាក្រក់តាំងពីតូចមកហ្នឹងយ៉ាងណាបោក3ចងចាំនៅពាក្យទូលមានព្រានបដៅរបស់លោកកុំឲ្យលះបង់ចោលយើងត្រូវអនុវត្តទៅតាមពាក្យទូលមាននិងយកពាក្យទូលមានរបស់គាត់ទៅអប់រំកូនចៅយើងជាបន្តទៀតអានឹងជាសាសនាដែរពាក្យទូលមានព្រានបដៅណែនាំរបស់មេត្តាជាសាសនាដែរណាបើយើងពោលជាបាលីថាមេត្តាបេតុសាសនា
dây chè khmái ta bị tu miền prin bật đau rồi bao lô ở phong này mà đai đây Phật sa na chẳng ai bên này dây chè khmái ta bị tu miền prin bật đau rồi bao lô này tra đăng cứ Phật sama sampun đằng ai sa na đấy này mỗi Phật sa na mỗi miền ta bị tốt sa na bị tu miền ở đây chọn chăm anh nói vật phải để bắt tám hãy tàu tuôn vô bịa nó cứ tu miền ở trong con những đó anh ấy là tí buồn để trao xăm cỏ thay ra xa nè tí pram ca bà lục liệt lông này tàu can lục hàng mộng hời cập bay phơ bon phơ có sao ở từ chun từ lô ở ban nhật nhồi vậy tí pram con xăm cỏ mày ở buồn đã cất rồiแต่การนาก็งับจำกรอยผมพอน้องเอาซาเพื่อเตะที่นานเอาไปเตียนเอาตื้อก็ซาพบอลจูนเดโลเด็กบอลมารอยทั้งไงเนี่ยอันนี้เป็นเดโลเลี้ยโลแต่งการเดโลร้อนหนาวคือก่อนเช้านักบานแท้ซาใบช่วยชมเชงนกกรุบมาชิวบายโดยเชียมาหาบาอาสะปุตตะสนุปธรรมสสมลีนเนี่ยตามนาธรรมะตัวเปิดเมียนทะลุเมียนศพกับเพียมมันหล่อแต่รับสัพชนำนำมาหายรอจังสิกได้ตุกเวทเนียได้สามเมียนจมือเราเกียในขนมเป็ดได้ลูกเมียนอายุระนาประกอบเชกอนเจ้าต้องอ้อมมินไปเงยกันได้แต่ช่วยชมเชยโลกกรุบมาเที่ยวบ่ายแล้วโหดดาวตีปมพอดอ้อลัดเพียมโดยโบราณนกท้าตู้วัตถุตู้วัตถุตั้งวัตถุตึกวัตโจcái mình đã tục ở tức vào hồi trôi ta lịch tuแต่cái tên tại bài tên tại đà trên tức để trôi ta về on lặt tập hiệp bài về mình nghe đà chứ có đào tầm nặng cái về lịch tử giang nam mình có đôi đặc biệt chứ rồi lúc phục cận mình chưa nó con cháu mình và người cần ta cứ chui trên trên cướp mà thiếu bài và đợt on lặt tập hiệp tì bình chập và mình nói về trao tên chắc anh ấy bạn này thằng con cận nó bàn vừa kệ để nhàตอบสนองสองกุลระบาโลกได้ทับบนแค่พื้นนั่นการโลกนาวิโลกกับมือเคยเยิงกับมือแค่บนแค่พื้นมันทับบานบนนานแล้วโลกเรียนโลกต่อกันโลกคำมุกหายก่อนนาแต่โกนเจ้าแต่มันเต้นลุกนาเกิดการดอลลาร์ระบาเป็นโลกแต่กุลอุปการะนาตระลึกเคยดอลโลกเนี่ยบารมปึงกึศเต้าคือทะเยิงเต้าแต่เมียนสิได้ตุกกันโตกันเต็งนึงต้องเวอร์ได้หลุดเวอร์มายังตั้งไปยังเนาก็มาระเพียมมันนะนึกเคยเรื่องอันนั้นพอได้ยังเรานึกลึกดอกคนมันอาจบำเพ็ญบานเตยเนาเลือแผ่นใดนี่เมียนนาสลันยังจะไม่เอาอยู่นี่สำยังอย่างนี้ทำไมไม่สำแดงที่ซ้ำกับเธอเราไปยังเอาปุ่มมาได้หนึ่งก้อนมาได้ได้ประพุทธเราเป็นเรียนอะไรนะมองปูในซ้ำติดบ้านได้โยนะน่าซ้ำติดแล้วตัวจะธรรมาซ้ำโยมไปยังไงฮะที่มันโยมซ้ำธรรมามาสันได้แต่เราซ้ำเตาซ้ำเมาบ้านจะซ้ำมันตัดนี้ดังท่าซ้ำได้เราไปวิเลียววิยูโยมเงี้ยก็ลำบากก็อิสระเราเพราะว่ามันอ้อจัดทำเมาจังเลิกเอาไว้มวยปีพุทธศาสนาเราเป็นศาสนาสามปุตน้องหมอพระยมเงียตั้งตั้งแต่อังลุกอ้อยตำไลแล้วไม่เตะตรงไม่นองมโนแล้วยัยปีเมียดาไปดาเวงนะกรุบศาสนาตั้งมันเมียนศาสนานาได้อ้อยตำไลดันไม่เอาเตะก็อ้อยตำไลเตะพอศาสนาตั้งได้อ้างทำมโนสัตตั้งคือเปรี้ยเนี่ยปังเกิดแนวกรมเอติปอลว่าอติเตตั้งบางจังจำปะบะต่ออ้อยตำไลไอ้ไม่เอาก็เปรี้ยปังกาได้โกนก็เปรี้ยปังกาได้จะดึงก้นละเปรี้ยอ้อยดึงก้นเปรี้ยแต่พุทธศาสนาพระสัมมาสัมพุทธมันอ้อยตำไลแต่อติเตอ้อยตำไลเมียดาใบดานั่งพระสัมมาสัมพุทธโลกอ้อยชมวดเราตกบุญนั่งยัยไปตำไลนั่งยกชมวดบุญนี่มาสำแดงปรับโยมเย็นอ้อยดังอย่างชมตีมวยระบำเมียดาเบดาโลทาเชียปเปะเตเวียปเปะแปรตะขังเดิมกี่ตุ่มบงกี่ปมพอดเตเวียคือเตเวียคือเตปดาเมียดาเบดาเชียเตวดาได้รสาโกนน้ำมันกี่ต่าง
ព្រោះទេវតាលោកមានសិល5ជាប់នៅក្នុងខ្លួនរបស់លោកជាតិជាទេវតាមេដាបេដាក៏លោកមានសិលយ៉ាងដែរក្នុងការថែរក្សាកូននឹងថ្នាក់ថ្នមបីបាច់កូនតាំងពីប្រសូតមនុស្សហើយខ្ញុំញ៉ែមើលយើងអ្នកកាន់ពុទ្ធសាសនាដែរណាដឹងថាមេដាបេដាជាទេវតាព្រះពុទ្ធថាទេវតារសាខ្ញុំអត់ដឹងសោះម៉ែនឹងក៏មិនដឹងកូននឹងក៏មិនដឹងវាអាកំបាំងកប់ទៅតែយើងមកអត់មានតម្លៃទេអ្វីយើងដឹងថាមេដាបេដាព្រះពុទ្ធថាទេវតារសាយើងមុនទេវតាណាទាំងអស់ទេវតាខាងក្រៅមិនដែលឃើញរូបស្គាល់តែឈ្មោះអាណាដែលឈ្មោះទេវតាដែលឃើញរូបទេវតាគឺម៉ែឪឃើញរូបមិនស្គាល់ឈ្មោះអត់ដឹងឈ្មោះទេវតាថែរក្សាយើងនោះហើយទេវតាគឺម៉ែឪនេះមិនចាំពិបាកយើងបួងសួងបន់ស្រន់សុំអីទេគិតយល់ដឹងណាកូនអញធំចម្រើនប៉ុណ្ណេះត្រូវការអីកូនអញចម្រើនលូតលាស់ប៉ុណ្ណេះត្រូវការអីក៏ដឹងណាគិតទំនុកបំរុងទៅតាមពេលវេលាដែលកូនចម្រើនលូតលាស់ឡើងត្រូវការនឹងអត់ពិបាកសុំទេនេះទេវតាណាបើទេវតាក្រៅនិយាយពីបួងសួងសុំហ្នឹងអូយបងសុំតែពីសក់ខ្មៅទៅសក់សក៏មិនដែលឃើញទេវតាក្រៅយកអីមកអើយបើទេវតាខាងក្នុងនេះលោកជួយក្រមពិបាកកូនបួងសួងទេបាក់សុំនឹងជួយតាមពេលនឹងជាទេវតាទី1ណាឈ្មោះទី1ទី2មេដាបេដានេះជាពពាចាជាលោកគ្រូទី1របស់កូនណាហើយយើងមានតែដឹងថាម៉ែឪជាគ្រូទី1ណាដឹងតែគ្រូនៅសាលារៀនណាម៉ែឪគឺយើងកើតមកយើងដាក់ចេះដើរចេះឈរអង្គុយលោកបញ្រៀនទាំងអស់សំបីយប់ថ្ងៃអីក៏លោកប្រាប់តែនឹងថ្ងៃព្រះអាទិត្យព្រះច័ន្ទរូបជំវិញខ្លួនឲ្យលោកបញ្រៀនអត់ចេះយើងអត់បានដឹងទេវោហាស័ព្ទភាសាអីលោកប្រាប់តែនេះត្រូវហៅម៉ែហៅពុកនេះយាយនេះតែអត់បញ្រៀនទាំងអស់នឹងគ្រូទី1បើគ្រូទី1វឹកបើអប់រំបង្ហាត់បានល្អហើយគ្រូទី2សាលាងាយទេគ្រូទី1វឹកបាននឹងសូមយកញាតិជ្រាបជាគ្រូទី1ហ្នឹងឈ្មោះទី3មេដាបេដាជាព្រះព្រំធៀបនឹងព្រះព្រំនៅក្នុងឋានព្រំព្រះព្រំនៅក្នុងឋានព្រំមានធ្វើ4យ៉ាងគេព្រំវិហារធ្វើវិហារជាផ្ទះជាទីលំនៅរបស់ព្រំនៅក្នុងឋានព្រំហ្នឹងទី1គឺមេត្តាមេត្តាភាសាបាលីប្រែជាខ្មែរថាការស្រឡាញ់មេដាបេដាលោកស្រឡាញ់កូនប្រុសកូនស្រីលោករកទីបំផុតមិនមែនទេនៅលើដៃក្រោមមេឃនេះណាកុំច្រឡំថាមានបុគ្គលដទៃណាស្រឡាញ់យើងចឹងម៉ែឪអត់មានទេកុំទៅថាទេវតាឯណាប្រអិនបព្រំណាមកស្រឡាញ់យើងអត់មែនទេបើមេដាបេដាដែលស្រឡាញ់កូនបានរកកំណត់ប្រមាណអត់បានទេយើងដឹងស្រេចតាតាមពេលទីខ្ញុំញាតសតមានកូនចៅគ្រប់គ្នាតាអាត្មាកាន់សំដែងបន្ថែមលើនឹងតាថាស្ការស្រឡាញ់របស់មេដាបេដាមកលើកូនយ៉ាងម៉េចធៀបថាទាំងហុំបណ្ណាប្រវែងបណ្ណាតម្ងន់បណ្ណាប្រទីមិនបានទេបើលោកមានការឧបមាមួយយ៉ាងយើងស្ដាប់ទៅងាយយល់ថាមេដាបេដាស្រឡាញ់កូនធៀបដោយបបោមិត្តនឹងថ្មីញោមញ៉ៃមើលបបោមិត្តថ្មីរបស់មនុស្សទាំងយើងគេមិនដែលក្រាកពីគ្នានៅអោបនេះជាជាតិនេះថ្មីដូចជាកូនបបោមិត្តទុកដូចជាម៉ែឪអត់ដែលចរិតនឹងជាការឧបមាយើងយល់យ៉ាងថាមិនដែលក្រាកសេចក្តីស្រឡាញ់របស់គាត់មកលើយើងនេះខុសពីមេដាអគ្មានណាស្រឡាញ់ទេកុំទៅជឿគេពេកសំបីតែគូសង្សារស្វាមីភរិយាក៏យើងថាអើយស្រឡាញ់ហើយបដិញ្ញាជាគូជីវិតបាទអាត្មាមិនទាន់ជឿទេអាត្មាថាស្រឡាញ់បណ្ដោះអាសន្នចុះញោមបើម៉ែខ្លះបានតែកូន1កូន2ក៏បាក់មេឃរហែកធៀងជាអាហ្នឹងហើយបណ្ដោះអាសន្នហ្នឹងឲ្យចាំឃើញគាត់អាយុ70 80នៅតែដាក់ដៃគ្នាក៏នឹងបានស្ថិរភាពប្រកបអានេះច្បាស់លើអានេះនិយាយពីគូសង្សារគូស្នេហាហ្នឹងអាម៉ានេះញោមណាបើថាដៅក្មេងៗកុំទៅទៅណាអើយបណ្ដោះអាសន្នទេ
nè à ta mai trên đẹp chẳng những gì bị sờ lạnh và tham nhiệt đa bệ đá cứ thanh nào sờ lạnh bắt đốt chỉ vết mà vậy ấy tí mồi tí pi karena thua karena theo ban này là sự cái đây anh nát à số từ lư cồn nó có rauประมาณ bàn đại nhôm dương nào tối có đặt ở đây tới có stu mà lư ơi để vô hai cồn cái đầu non nó một cái karena anh nát nè yên cồn nó ở pra cha công ao cái đầu non chẳng anh nát à số cồn nó na vô mà bay trâu po cùng pi anh ấy có sản nát này cho mùi hàng sờ lạnh lên và nó ra karena ấy bà con miền ấy để chìm lại cái đầu luôn là ấy cồn ấy có cái đau ấy có phải sẵn nó bà con nào tối mình ai bỏ đi dài prap bia cà rạ ruột năng dương ban đấy ơi mẹ là sân nhà mà này có ấy à tạo sẵn nông đợi karena theo lại con năng chữ tao về mình rò tao bắt bằng gì bên ấy có hay dùng sợi từ bên này để làm thế này trường cá đại con sầm ran tao nồng rừng tầm rây để nồng rừng ấy tao từ phơi cá phơi nghe bị xa bài lư ta con sợi là rình chan bài cho rót nó mới con sao có ven càng nghe ra mà cáiนั้นkarena thôiเราบอกกันเราตีบำบัดอัดเมียนเตตีใบมุติตาโทการนาโกนจำรานลุดละเป็นรูปเป็นแรงดังแม่รูสะอาดเรียนโซดกับปากกายจะระยะไม่เยี่ยกับอ้อสนับปึกกับไม่เอาเกิดสบายเรียเราจะสลันโกนแต่เกิดได้ปรับโกนนะโกนเอ้ยแม่ปุกสลันโกนไอ้นาก็อันนี้ตุกแต่ขนมจัดกันเกะระยะได้ยังสังเกตเคยก่อนเป็นรูปเรียงกับมั่มกับล่าเพื่อตำนาเต้าหน้ามานารีบจำตกแต่งสลิเปียดาแต่ว่าเกิดเขากับมือแต่ละพอดเจงพอดอีกเทเมื่อสลันเป็นจัดอะไรเนี่ยอัฐาเตที่เชิงการกันกุยปีเนี่ยไปได้ประปวนกันไอ้เย่เรื่องไปอัตมาถนัดดังกุยปีเนี่ยได้ปวนกุยโกนเต้าหน้ามานาเต้าแต่งเงินอ๋อมือตามมือแล้วก็ได้ประปวนทั้งไม้ปงไอ้ไม้โกนเยอะในสะอาดรูปเรียงไอ้ละอ๋อชีเปียกก็ซ้ำรุ่มละออย่างก็สบายไงฮะมุติตาเตรอริเรยตัวตามสิ่งใดละอเราบอกก่อนแต่ก่อนอัดดังแต่ตัวนี่ฤทธิบุญอุเปกขาการนาโกนเมียนสมัติเพียบจำในไปเจียแจ๊ดังเมียนกูเมียนสกอไอ้หายสังคมตะโกนอันมันปรุยแต่กินเมียนสมัติเพียบกรุบกรันหายดิแท้ระซาคู่สกอสฟาไม่เกกาเช่นชีวิตเกก็มันไปปรุยเต้กันเราชัดเจกันนาถ้าอุเปกขาไปกันดาจะสมายเราสมายอย่างนี้เขาปรุมวิเหตุเธอปูนโลกชิมิดาไปดามเมียนทั่วนึงกราลกรงกรุบกรงแท้ระซาโกนโดยเปรียบปรุมเราขนมทานปรุมแล้วปรุมวิเหตุเธอเมื่อประสานไปย้อนไอ้ที่สร้างปรุมมกบุญโอ้ยเนี่ยดังทัศมาในแบบปรุมมกบุญอย่างได้เมนเตอันนั้นก็ตำนางเธอบุญย่างนางไอเมตามกมวยกะนามกมวยมุติตามกมวยออกไปคามกมวยตำนางเพื่อปรุมเมียนเธอบุญย่างตัวเลือสัตว์ลูกมันเมียนลมเอียงตัวเลยเนี่ยน่าเด็เมียนกาบสับสายปรุมวิเหตุเธอหนึ่งเมียดาไปได้ลูกเมียนด้วยเนี่ยเมนปรุมกบุญได้โยมนะมกบุญตัวเด็กทำไมก็ได้สังกรบางอาแต่ละจะสันแรกพิวเด็กแต่ฉันเรียกโยมยากโยมเวลาโน่นเอาสั่งใจจะปรุมกบุญได้ไม่ก็ตำนางเธอบุญอย่างเนี่ยแล้วมาได้โยมนะตำนางเธอบุญอย่างเฉียดทมก็รวยก็อันนั้นชมตีใบใหญ่เมียดาไปได้เชี่ยประปรมตีบุญเมียดาไปได้เชี่ยอาหุนายโยบกอลเชี่ยพระอรหันต์เมียดาไปได้เชี่ยพระอรหันต์เราบอกเขานะโยมนะโสดขนมสังกับคนหนึ่งยัยไปคนบาปสังอาหุนายโยนะถ้าพระอาประสังนะอาหุนายโยพอโลกูตัวเราจะตกไปใจได้บุคคลเอาตื้อจิมปนเนี่ยเมียนเซลหายนำอัมพีจำง่ายปังออนโจนโอเจียพระอรหันต์นายกคือพระอรหันต์เมียดาเจียพระตีมวยระบอกอนเมียนนาดังโยมเยเชรทลาตนังบปดเด้นะ
ដឹងតែប្រពុតជាបុគ្គលដែលខ្ពស់ជាងគេតែប្រពុតតាមមេដាដល់ព្រះទី1ដល់ថាគាត់ព្រះទី2ទេខ្ញុំមិនមានដែរដឹងណាណាមេដាដល់ព្រះទី1ប្រពុតព្រះទី2លោកទម្លាក់ព្រះអង្គខ្លួនយើងមកថ្នាក់ទី2លើកមេដាបិតាជាព្រះទី1តែគប់បីកូនទាំងឡាយអ្នកស្ត្រូវគោរពធ្វើសក្ការៈបូជាបម្រើមេដាបិតារបស់អ្នកជាព្រះទី1ហ្នឹងតថាគតទទួលតែអ្នកជាសក្យបុត្រជាពូជពងរបស់តថាគតប្រាប់ទេកូនចេះគោរពមេដាបិតាមេដាបិតានោះថាហ្នឹងជាកូនរបស់លោកពូជពងរបស់លោកព្រោះពុទ្ធទោះបីកាលដែលលោកមិនទាន់ត្រាស់ដឹងជាពុទ្ធនៅជាពោធិសត្វឡើយជាតិណាក៏ដោយក៏លោកគោរពបូជាមេដាបិតាលោកអត់ដែលរំលងទេធ្វើកតញ្ញូរបស់ពោធិសត្វដែលសាងបារមីនោះញោមមើលក្នុងជាតិមួយដែលលោកទៅកើតសោយបជាតិជាសវណ្ណសាមម៉ែឪលោកត្រូវពឹសពោះនៅព្រោះមកខ្វាក់ភ្នែកអស់លីងលោកទៅណាលោកដាក់រែកទៅណាម៉ែដាក់កញ្ជើមួយឪកញ្ជើមួយលោករែកតែរសាដឹងគុណហ្នឹងបាទពោធិសត្វដែលសាងបារមីដើម្បីត្រាស់ដឹងមានតែកតញ្ញូហ្នឹងជាប្រធានធំបំផុតនឹងចាប៉ុន្តែណាជំរាបញោមហើយណាប្រពន្ធលោកប្រាប់ថាឲ្យគោរពម៉ែឪនឹងដឹងគុណម៉ែឪឲ្យខ្លាំងសិនបានលោកទទួលស្គាល់ថាកូនរបស់លោកញោមបានគោរពបាត់ម៉ែឪលោកមិនទទួលស្គាល់ថាកូនរបស់លោកទេទោសនៅក្នុងពុទ្ធសាសនាធ្ងន់បំផុតមាន5គេហៅអនន្តរិយកម្ម5ហ្នឹងធ្ងន់បំផុតទី1គឺមេតុឃាតសម្លាប់ម្ដាយកូនសម្លាប់ម៉ែទី2បេតុឃាតកូនសម្លាប់ឪពុកអានឹងអនន្តរិយកម្មឲ្យកូនធ្លាក់ទៅធ្ងន់បំផុតទី3អរហន្តឃាតបរិស័ទមនុស្សសម្លាប់ពួកព្រះអរហន្តទី4លោហិតបាតពួកមនុស្សទៅធ្វើឲ្យប្រពុតក្នុងពុលពងរងឈាមនឹងក្រវែងដុំថ្មអីតំបងទៅប្រពុតឲ្យលោកពូពងរងឈាមនឹងកិនមានឈាមស្មានតែ101ស៊ីឆ្អែតត្រូវអនន្តរិយកម្មទី5គឺបំបែកពួកវងរបស់សង្ឃឲ្យបែកគ្នាទៅញុះញង់ឲ្យបែកនេះទោស5ផងបំផុតដែលអាត្មាលើកមកនេះចង់បញ្ជាក់ពីមេតុឃាតបេតុឃាតទេឃើញទេពីព្រមមេដាដែលជាព្រះអរហន្តរបស់កូនតែកូនទៅប៉ះពាល់ទោសធ្ងន់ហើយណាធ្ងន់បំផុតនឹងសូមញោមញាតិពុទ្ធបរិស័ទទាំងឡាយជ្រាបវិញមេដាបិតានេះកុំថាឡើយត្រឹមតែញោមញាតិជាក្រឹសំបីអ្នកបួសក្នុងពុទ្ធសាសនាក៏អាចចិញ្ចឹមមេដាបិតាបានដែរក្នុងវេលាណាដែលលោកចាស់ជារាទៅខ្វះទ្រព្យខ្វះសម្បត្តិខ្សត់ខ្សោយកូនជាអ្នកបួសនឹងអាចយកមកហូបអាហារទៅចិញ្ចឹមឲ្យគាត់បរិភោគពិសាបាននេះព្រះអង្គទ្រង់អនុញ្ញាតពិសេសម៉ែឪខ្វះសម្លៀកបំពាក់មានស្បង់ជាពោសល់ចាញ់ទៅកាត់ជាខោអាវជូនគាត់ទៅប្រើព្រះអង្គអនុញ្ញាតពិសេសសម្រាប់អ្នកបួសនឹងផងបំរើមេដាបិតាបានទាំងអស់ខ្ញុំមើលលោកឲ្យតម្លៃដល់ឪពុកម្ដាយនឹងយ៉ាងណាតែខុសពីសាសនាដទៃទាំងអស់ប៉ុន្តែយើងអត់ដឹងឬមកហូបអាហារទីក្តីញោមញាតិជ្រះថ្លាមានមកហូបអាហារទីវត្ថុណាមួយយកចង់យកទៅថ្វាយព្រះពុទ្ធហើយយកទៅបូជាព្រះសង្ឃបើមេដាបិតាមានជីវិតនៅឲ្យយកទៅបូជាលោកសិនសំយកទៅថ្វាយព្រះពុទ្ធក្រោយលោកបញ្រៀនយ៉ាងទៀតដែលកូនណាដឹងនេះបានមកអាហារបលទៅវត្តតែសល់ខ្លះបានដួសជូនម៉ែជូនឪទៅបញ្ច្រាស់ពីពុទ្ធសាសនាណាថ្ងៃណាលុបអាការបញ្ច្រាស់ចេញញោមចូលធ្វើអញ្ចឹងណាលោកឪពុកអ្នកម្ដាយនៅមានអីទៅវត្តប្រគេនព្រះសង្ឃក្តីព្រះពុទ្ធក្តីដួសទៅបូជាព្រះក្នុងផ្ទះឲ្យសិនសំយកទៅថ្វាយព្រះពុទ្ធនិងព្រះសង្ឃខាងក្រោយនឹងព្រះពុទ្ធលោកបញ្រៀនអញ្ចឹងមិនអាត្មាថាទេនឹងក៏ព្រះពុទ្ធលោកប្រាប់អញ្ចឹងអាត្មានាំពុទ្ធឯកាមកប្រាប់ញោមទេយកទៅបូជាម៉ែឪសិនបើរបស់នោះវាតែចតែចែកវាមិនកើតមិនបាច់យកទៅថ្វាយព្រះពុទ្ធទេយកទៅបូជាព្រះក្នុងផ្ទះនោះទៅនោះបញ្រៀនបញ្យល់ចាយើងមើលណាឯខ្លះអភ័ព្វឲ្យមកជាតិនេះងាប់ទៅបាត់អស់អត់បានដឹងតែព្រះពុទ្ធលោកប្រាប់ថាម៉េចបើសំណោះញោមចាស់ក៏ប្រាប់ទៅគុំមកវាអភ័ព្វមកអភ័ព្វមកជាតិហ្នឹង
xong ở nhiều nhiệt chết bí côn tầm lại rồi bỏ miệt đà bệ đà nô hỏiព្រះសម្មាសម្ពុទ្ធលោកបានសម្ដែងទីបញ្ជាក់ប្រាប់ថាកូនប្រុសស្រីណាដែលគោរពបម្រើមេត្តាបិតាអ្នកប្រាជ្ញតែងសរសើរបុគ្គលនឹងឯងក្នុងលោកនេះដល់ទៅខាងមុខកូននឹងទៅរីករាយនៅក្នុងឋានសួគ៌នឹងអានិសង្សនៃការគោរពដឹងគុណហ្នឹងអូយការដឹងគុណហ្នឹងជាកតញ្ញូតាធ្វើមួយដ៏ធំសម្រាប់មនុស្សបើយើងនិយាយតាមចិនថាហុងស៊ុយតែពុទ្ធសាសនាការដឹងគុណនឹងជាហុងស៊ុយតែចេះគោរពបម្រើមេត្តាបិតាហ្នឹងលោកថាធ្វើកតញ្ញូនេះជាហុងស៊ុយជួយថែរក្សាការពារកូនចៅដែលមានធ្វើកតញ្ញូនោះធ្វើកតញ្ញូមានដេចជាពុំមានអំណាចមានឥទ្ធិពលអាចថែរក្សាការពារអ្នកដែលមានធ្វើកតញ្ញូមិនឲ្យចង្រៃឧបសគ្គឲ្យចូលមកបៀតបៀនយើងបានដែរគឺលោកសម្ដែងថាបើកូនប្រុសស្រីនឹងប្រកបអាជីវកម្មធ្វើជាកសិករកសិកម្មពាណិជ្ជកម្មឬក៏ឧស្សាហកម្មមន្ត្រីរាជការឲ្យធ្វើកតញ្ញូជួយទ្រទ្រង់បុគ្គលនោះឲ្យចម្រើនរូបរស់ជានិច្ចមិនឲ្យធ្លាក់ចុះទេលោកសម្ដែងយ៉ាងចាចម្រើនធ្វើកតញ្ញូនឹងឯងជួយគ្រប់គ្រងសំបីតទេពតាក៏មករក្សាកូនដែលមានធ្វើកតញ្ញូនឹងឯងមិនឲ្យមានសត្រូវឧបសគ្គណាមួយចង្រៃណាមួយមកបៀតបៀនបានទេទេវតាថែរក្សាអបុគ្គលនឹងទៀតហើយបុគ្គលនោះលុះអស់ជីវិតទៅនឹងទៅកាន់ឋានសួគ៌ដោយស្វ័យប្រវត្តិនឹងអានិសង្សនេះធ្វើកតញ្ញូនឹងសំយមញាជ្រាបអំពីពុទ្ធសាសនាទាក់ទងនឹងជីវិតរបស់មនុស្សពុទ្ធសាសនាអត់ទាក់ទងឲ្យនឹងខ្មោចទេតែអញ្ចឹងញោមខ្ញុំចិត្តធ្វើបន់100ថ្ងៃនេះដើម្បីនឹងឧទ្ទិសជូនទៅខ្មោចនឹងឯងមិនលោកសំដែងចឹងតែអានឹងមានខ្មោចណាមកមុនលោកសោតទេសនាគេចង្អានញោមញាតអ្នករស់តាកម្មវិធីរបស់មនុស្សតែដែលគេធ្វើគេដឹងគុណពុព្វការីគេដែលលះលោកទៅហើយអានេះកុំច្រឡំណាញោមណាពុទ្ធសាសនាមានប្រយោជន៍ទៅនឹងមនុស្សទេនេះจะរៀបញោមទៀតឲ្យយល់អញ្ចឹងអានេះនិយាយត្រឹមសំដែងត្រឹមតែលក្ខណៈដែលពុទ្ធសាសនាទាក់ទងនឹងសង្គមមនុស្សហើយមនុស្សទាំងអស់ត្រូវយកធ្វើប្រពុតឯងជាផ្លូវនៃជីវិតមេត្តាបិតាដើរលើផ្លូវជីវិតនឹងឯងដើរលើមេគានេះឯងដើម្បីអប់រំកូនក៏ដើរលើមេគានៃប្រពុតប្រាប់ដើម្បីសង្គ្រោះដឹងគុណមេត្តាអានេះជាផ្លូវទាំងអស់ជាមេគាទាំងអស់អានេះអញ្ចឹងបានសម្ដែងធ្វើថ្ងៃនេះនិយាយតែអំពីពុទ្ធសាសនាដែលទាក់ទងនឹងឪពុកម្ដាយហើយនឹងកូននេះញោមណាមិនមានតែប៉ុណ្ណឹងទេមានច្រើនក្រៃលែងទៅទៀតប៉ុន្តែបើសម្ដែងឲ្យអស់ថ្ងៃនេះទៅឈប់បានមកសម្ដែងទៀតហើយណាបាត់ទៅតែចាស់ហ្នឹងល្បិញនិយាយលេងតែញោមអើយញោមនិយាយលេងបើគិតឃើញថាប៉ុណ្ណឹងក៏ល្មមឲ្យប្រកម្មវិធីបន់វាទាក់ទងការដឹងគុណសម្ដែងតែប៉ុណ្ណឹងយ៉ាងណាញោមណា